channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានកំសាន្តជុំខ្លាំងបាត់ខឹងប្រុសប្រុសពូកែបងអាប់ថាខ្ទើយស្រីស្អាតលក់បាយ live video អត់ពាក្យអាវត្រណប់ដើម្បីបញ្ជាក់ថាមាន video ប្រិយមិត្តជាច្រើនប្រហែលជាបានស្គាល់ហើយស្រីស្អាតខ្មែរម្នាក់ជាអ្នកខេតបាត់ដំបងដែលអាចនិយាយបានថាស្អាតលំដាប់តារាគឺជាអ្នករត់តុបាយបំរើឲ្យពួកអ្នកមានអ្នកមានមកវាយកូនគូលនៅក្នុងប្រទេសថៃដែលតែង live video ឆ្លោះគ្នាជាមួយប្រុសៗដែលប្រតិកម្មចំពោះរឿងការស្លៀកពាក់របស់នាងនិងក៏ដូចជានាងនិយាយការពិតអត់ខ្វល់ពីភាពអៀនខ្មាស់សោះឡើយស្រីស្អាតរូបនេះតែងធ្វើឲ្យប្រុសៗសប្បាយសប្បាយភ្នែកខណៈនាង live video ស្ថិតក្នុងសំលៀកបំពាក់ sexy លិចលើលិចក្រោមប៉ុន្តែទន្ទឹមនោះនាងក៏ជេរមិនប្រណីមាត់ផងដែរទៅកាន់អ្នក comment ចូលចិត្តបង្អាប់ជាពិសេសថានាងខ្ទើយនោះទោះជាយ៉ាងណានាងក៏មានការស្រឡាញ់ចូលចិត្តជាច្រើនផងដែរព្រោះថាបើទោះជានាងស្លៀកសិចស៊ីនិយាយចំអេះចំអាស់ត្រង់ត្រង់ចំពោះគេខ្មាស់របស់មនុស្សស្រីក៏ដោយតែនាងតែងបង្អាប់នៅការអប់រំព្រៀនប្រដៅដល់មនុស្សស្រីទាំងឡាយកុំយកប្តីគេព្រោះថាវានាំបាបកម្មឬអាចអស់ជីវិតខ្លួនឯងក៏ថាបាននឹងអាចមានកម្មពៀឆ្លងដល់កូនរបស់ខ្លួនទៀតផងនាងក៏បានបញ្ជាក់ឲ្យបងប្អូនបានដឹងថានាងធ្វើការជាស្រីលក់បាយអញ្ចឹងមែនតែនាងមិនខ្វះមនុស្សប្រុសជាច្រើនសុំស្រឡាញ់ទេតែនាងអត់យកដោយសារតែនាងបានឆ្លងកាត់អស់ហើយអវ័យជាអវ័យឈឺចាប់អស់ហើយតែទោះជាយ៉ាងណានាងពុំទៅធ្វើការជាស្រីខារ៉ាអូខេឲ្យគេស្ទាបច្របាច់តាមអំពើចិត្តនោះឡើយព្រោះនាងមានដៃមានជើងប្រើសមត្ថភាពខ្លួនឯងក៏អាចមានលុយធីបបានដូចគ្នាដែរសំខាន់ឲ្យតែមានមាត់ពូកែនិយាយយល់ចិត្តជាមួយភ្ញៀវតោះមើលនាង live video អត់ពាក្យអើត្រណប់ដើម្បីបញ្ជាក់ថានាងជាស្រីពិតស្រស់ស្អាតយ៉ាងណាដែរទៅសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា